កូនមិនគ្រួយវាស៊ីស៊ីឆ្មៅនេះស៊ីឆ្មៅឆ្មៅយរុំឆ្មៅតកួនអាយរុំតស្លាក់ឆ្មៅតកួនធំទេឯហ្នឹងស៊ីទាំងអស់ឆ្មៅឆាយាដើមឆាយាស្លាក់វាស៊ីស្ទេតមួយ